มีเรื่องไอ้มาตายแล้วดูว่าจัดไหมฮะนายโกนชกแต่ต้องจมูกคุยเดียดเตอร์เนี่ยดานะมาประมาณกับไอ้โกนไอ้เนี่ยแต่ต้องจมูกโกนเกย์เตียรูโกนเกย์จีเนี่ยเมียนไม่ตายโยมอ่ะมันเอาผมเพลย์เกย์บ้านเตยโยมอ่ะก็มันจังไปไปเกย์ได้ตุ๊บไปจียังมีลอยโจสไอ้เกย์ปกคนน่ากระต่ายก็เกย์เหมือนเป็นจัดยังได้โกนนายโกนเธอมาเยอะนะจีเนี่ยกรอกแน่น่ะตะลองថ្ងៃนั้นอ่ะខ្ញុំចង់បបួលអ្នកតឡងទៅមើលផ្ទះព្រោះឯផ្ទះហ្នឹងខ្ញុំខំធ្វើសម្រាប់កូនយើងទាំងពីរនេះទុកជាចំណងដៃអូយអ្នកតឡងពិតជាចិត្តល្អមែនកូនមិនទាន់បានការផងធ្វើផ្ទះឲ្យបាត់នឹងហើយអ្នកតឡងពិតជាចិត្តល្អមែនបើអាចធ្វើផ្ទះវិឡាដល់ធំមួយខ្ញុំមួយម៉ោងហ្នឹងហើយអ្នកតឡងធ្វើផ្ទះវិឡាអីទៀតក្បាលឡើងកចាស់ចិត្តងប់ទៅវិញហ្នឹងហេចាស់មិននៅក្មេងតាហេងសយតែតឡងឯងទៅមុនខ្ញុំហើយហើយខ្ញុំទៅមុនអីដាក់តានីខ្ញុំទៅមុននេះនិយាយលេងតាអ្នកតឡងឥឡូវអ្នកកុំនិយាយលេងច្រើនខ្ញុំមកចង់ទៅមើលផ្ទះកូនដល់ហើយនេះបាទតោះអ្នកតោះកូនណែឯងកូនយូនយើងណាលក់បាត់ហើយហើយចោះឆ្នាំក្រោយយើងបានអីជួសស្រែឯងណែឯងឆ្នាំក្រោយយើងមានតែជួកូនយូនគេដើម្បីជួសស្រែយើងតែប៉ុណ្ណោះពុកម៉ែឲ្យកូនសុំទោសតែកូនបង្ខំពុកម៉ែឲ្យលក់កូនយន្តដើម្បីទៅជួសស្ដីដណ្ដឹងកូនគេហើយខ្ញុំមកនឹកស្មានថាគេសាវ៉ាអញ្ចឹងសោះណែកូនមិនអីទេធ្វើម៉េចបើរឿងវាទៅជាអញ្ចឹងទៅហើយណែកូនពុកម៉ែមិនបន្ទោសកូនទេឈប់ពិបាកចិត្តទៅពុកម៉ែខ្ញុំអរគុណពុកម៉ែហើយដែលយកចិត្តខ្ញុំចាំខ្ញុំទៅធ្វើការបានលុយខ្ញុំមិនទិញកូនយន្តសងម៉ែវិញមិនបាច់ទេកូនម៉ែតែខ្ញុំខ្លាចឆ្នាំក្រោយម៉ែអត់មានកូនយន្តជួសស្រែមិនអីទេកូនកូនណាទុកលុយនេះដើម្បីទៅនឹងដឹងអ្នកផ្សេងចុះហេមកកាត់ណាយ៉ាងពីងកាហ្នឹងខ្ញុំអត់ដឹងដែរម៉ែបងមួរខ្ញុំមកអនុតបងនួយដែរនេះគាត់មិនកាត់ចិត្តពីឥណ្ឌាសោះអូកាត់ចឹងងាយងាយមិនព្រោះអនុយហ្នឹងខំស្លាញ់គ្នារាប់ឆ្នាំណាមួយហ្នឹងប៉ាម៉ាឥណ្ឌាក្រណាក់មានដូចគ្នាហ្នឹងគេមិនពេញចិត្តអ្នកក្រណាក់អណុយទេមិនក៏ស្នាហាសម័យឥឡូវម៉ែឪបង្ខំឲ្យរៀបការទៀតអ្នកខ្លួនមិនពេញចិត្តអញ្ចឹងណោះហើយតួហាបងណុយខិតខំព្យាយាមយ៉ាងណាក៏ដោយក៏អ្នកមានដណាមិនលើកូនស្រីគាត់ឲ្យដែរព្រោះអីអ្នកមានដណាពេញចិត្តបងស្វិតជាងបងណុយហើយពួកឯងមិនដឹងអត់ថាឥន្ទានឹងរៀបការជាមួយនឹងបងស្វិតឆាប់ឆាប់ពេលនោះហ่าបងណុយនឹងខ្លាចជាប្តីយើងអើយអើយអើយម៉ែឲ្យដូចឈួតចំមាត់តាននឹងខ្ទើយហ្នឹងណាអាអូយឈឺនឹងឯកូនតែខ្លួនឯងចិត្តហើយហើយហើយកុំភ្លេចអរគុណប៉ាផងដែលប៉ាសាំងសាំងផ្ទះឲ្យចាអរគុណប៉ាលោកតាថ្ងៃហ្នឹងត្រូវបើកលុយហ្មងណែណែលុយ
รูปไก่บังนุ้ยเหรอขอบคุณครับรูปไก่ได้มาก้นจงมาเตะวิลาคุณอ่ะต่อตาไอ้ตาก้นខ្ញុំចូលចាំកូននឹងឯងណែឯងមិនក៏កូនយើងធ្វើការយូរមកម៉េះអូឯងប្រហែលជាតកាយថៃម៉ងឲ្យកូនយើងធ្វើការច្រើនយ៉ាងបានយូរអញ្ចឹងហ៎ដល់ម៉ោងបាយហើយខ្ញុំបារម្ភពីកូនដល់ហើយនេះហ្នឹងហើយឯងណែលោកពូអ្នកមីងបងណយទៅធ្វើការយូរអញ្ចឹងតិចក៏ខុសចិត្តគិតខ្លីទៅអូយបងណយឯងបងណយអនាគតប្តីអូនអើយអោស្លាស់ចុះយីញឹមខ្ទើយចក្រៃនេះនិយាយតែប្រែតែដាស់អស់អារម្មណ៍អាលីងម៉ាក់ហើយខ្ញុំមកមានការអីអូម៉ាក់ចង់ប្រាប់កូនថាម៉ាក់ឲ្យនឹងរៀបចំឲ្យកូនរៀបការខែក្រោយនេះម៉ាក់ដូចជាលឿនពេកចុះឲ្យកូនសុំពេលមើលចិត្តគ្នាបន្តិចទៀតសិនទៅនៅមើលចិត្តគ្នាដល់ណាទៀតកូនប៉ាមើលទៅគួយស្វិតក៏ដឹងថាជាមនុស្សល្អដែរគេអ្នកមានហើយមានមុខមាត់ទៀតណាកូនណងៃប៉ាឯងនិយាយត្រូវឃើញអត់មិនទាន់នឹងរៀបការផងគេធ្វើតែឲ្យបាត់រៀបការឆាប់ឆាប់ទៅកូនម៉ាក់ប៉ុន្តែខ្ញុំសុំបញ្ជាពេតិចទៀតសិនទៅមិនបានទេប៉ាមិនឲ្យបញ្ជាពេឲ្យកូនបានទៀតទេណងៃម៉ាក់កំពុងតែដាក់គូសកលឲ្យកូនមានសុភមង្គលតែម៉ាក់មិនបាននិយាយទេម៉ាក់នឹងប៉ាចេញទៅក្រៅដើម្បីកក់សម្អាងការសម្រាប់មង្គលការកូនទៅឯងកើតច្រើនយើងឃើញមកខែអំបាចិត្តណាយើងអំបាចិត្តឯងទៀតឯងមកភ្លេចនឹងទៅអ្នកងូយើងព្យាយាមកាត់ចិត្តគេដែរតែពេលដែលយើងឃើញគេយើងមិនអាចកាត់ចិត្តបានសោះអើយកុំកើតច្រើនមិនអញទៅផ្ទះអ្នកងូឯងទៅផ្ទះមិនចុះយើងមិនទាន់ទៅទេឯងនៅទៅអីមិនចិត្តភ្លៀងហើយទៅមិនអីទេចាំយើងទៅមុនណាកុំកើតអីប្រៀបណាអើយដឹងហើយទៅទៅណាជួចាំព្រោះតែជឿចិនស្រីទើបលូកោយន់ហើយស្រាប់តែលឺអូនចងដៃធ្វើធ្លាក់ឡើងដល់ដីហើយចងចងកអានតែម៉ែលាបងដើមបីកូនគាត់ព្រមលូកោយន់ព្រមមកទន់ចូលស្ដីតែអូនក្បត់សន្យាទៅកាលនឹងអ្នកថ្មីរាប់មួយម៉ាត់មកថ្លៃមិនបាច់លូកោយន់ជាណោខែភូស្រែអូពុកម៉ែណៃកូនកូនឯងទៅធ្វើការឯកយូរម៉េះមិនភ្លៀងហើយកូនឯងអត់ព្រមឈប់ធ្វើការមើលក្អែលអត់ឡើងទឹកចុះនឹងឲ្យកូនកុំប្រឹងធ្វើការពេកប្រយ័ត្នឈឺណាកូនថែសុខភាពផងពេលដែលកូនឯងឈឺអស់លុយទៅពេទ្យច្រើនជាងកូនឯងធ្វើការទៅទៀតណាកូននឹងឲ្យកូនកូនឯងទៅងុយទឹកផ្លាក់ក្អែលអង្គហូបបាយជុំគ្នាបាទពុកម៉ែអញ្ចឹងខ្ញុំទៅសិនហើយអើកូនទៅចុះណែឯងតាំងពីកូនយើងបែកពីគួយឥណ្ឌាមកមើលទៅដូចមនុស្សគ្មានវិញ្ញាណនៅក្នុងខ្លួនអញ្ចឹងនឹងឯងឯងមើលទៅកូនយើងហ្នឹងមិនទាន់កាត់ចិត្តពីគួយឥណ្ឌាទេយ៉ាងមើលទៅមើលទឹកមុខឡើងក្រៀមក្រំ